ការជួបស្រីនៅគ្រាដំបងក្នុងបេងដូងហាំងដូចមានវ័យមកទាំងទីងឲ្យបងលុងស្នាយចរណៃព្រៀមដូចត្រីត្រូវការគុំគីយើងជាគូពិត